Bang cùng đại chỉ quân hay cà lục dây lục pu lục ta tăng óc này cái na ngờ chơi môi cái na trong xu thà mặt đai là bốc cái ná bàn chạy thàn thôi hay cái na thay là xa cả hốt tại cái na ở đây toàn tập hạ mất rồi còn ta nâng về miền bạp chẳng hạn đây cái na trắng đằng từng mặt đai từng bộ cái ná từng mơ ở đây chọc tại đó là hỏi ở toàn từng hơm sợ na trắng đằng cái này như vậy còn nè tam bích mau bị dân ao sự cái đây sầm khăn từ lời pe để cọt lia trả lô tam bích sự cái đây sầm khăn cứ dân mơ thay cọt trên đây chỉ cả đồ ai giờ lẽ riêng thằng hàm trong cõi này mình chia sầm khăn nè thì đôi chị côn chào chị trấn pe ở phục mặt đai nơi bị xa bàn nâng mình sự kịch cu quạt để đó là pe quạt chư thôn á bàn nung chị nung này chị bự nâng màu sọc cục số tập ban phải giỏi sẽ mẹ pe để quạt chít làm nô vì pro quạt bị xa lên bàn từ hơi chẳng pe để sầm khăn ấy cứ chỉ vật ruột nâu này ai nè để cho nên riêng để quạt phơi tầm nào tới vì chỉ ca khó khăn nâng phương mất dân vì mình chọn chẳng nên sầm khăn che tận nào bỏ giường lâu thì cái prap tha ở lỡ mà đại chết slap à dân ở bên là vô lấy dân bên che tận nào ngọt hành xử thợ đằng nít tới thì che tận nào bạp giờ lấy chẳng bạp được bốn về nơi lỡ chết tận nào nâng ơi trâu hơi prasan bây dân miền che tận nào tua bay chỉ dân tùng mơ cả đói bây dân bón thằng ôi chắp slap ghê ghế đằng anh bàn tận đây tua bay tùng mơ tó tay che tận nào dân về trắng ba phải giờ lẽ nè ngày đấy cho nên trâu đo chất ở ruồi thà thuê bắt thầy dân mình ban từ toàn p để quạt lìa trả lốp có vấn đề chặt dân ọt chẳng nghe giờ lẽ sầm khăn cứ chặt dân nè chặt nè ngày phiệp mình ở chất ní mình men chịu bon của sòi để lời dân từ kịch xa làng vinh á chùm ngư để dân chư nó ai mau bị bà nhà phơi chặt chuyên can đời xa dân chỉnh châm chặt thay vì mình cua tới việc bạc vào ròm bao giờ lẽ chùm ngư cạt láng miên sầm một hàn buồn tì muối vì chả nó rộp bên chả nó bận bọn sập máu miên sầm một hàn buồn tì muối cứ cạt bị ủ tậu rộp để cạt bị ủ tậu cứ chùm ngư chlong chẳng á group chùm ngư tầng đại chỉ chùm ngư chlong nó ha tha chùm ngư để cạt bị ủ tậu chùm ngư để vẽ pon chùm muối năng hà mình lọ chẳng tới ha tha miên hà chỉ sầm một hàn chấm ngư khai tiết vẽ pon nâng cam bỏ dân bị bọc chiết dân biên sạp tràn chẳng á nâng năm mà dân chư tràn chấm ngư mà giang tiết vẽ pon nâng ròm hào tha chặt chia sầm một hàn hay bờ tam sạp mó chấm ngư bò nâng ai bạc pon chỉ mùi phơi chặt cho lẽ để sai dân mình toàn chia ba chặt ôi vì chụp kịch bị bành hàn nâng để sai dân che thì kịch tham mình cù ấy lỡ atma lược bịព្រះសម្មាសម្ពុទ្ធឲ្យយើងស្ដាប់ពាក្យថាចិត្តឬឆ្ងាយមិនសំខាន់ទេមិនសំខាន់ទេសំខាន់គឺផ្លូវចិត្តមនុស្សដែលឈ្មោះថាចិត្តគ្នាគឺចិត្តដោយធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាម៉េចសត្វបរោះទោះបីជានៅឆ្ងាយដូចជាភ្នំហេមពៀនប៉ុន្តែរមែងប្រកបចិត្តគ្នារីឯអាសម្បរោះទោះបីជានៅជិតគ្នាក៏រមែងមិនប្រកបដូចជានៅក្នុងទីឆ្ងាយនឹងអញ្ចឹងរឿងនេះវាបាបឬអត់គឺត្រូវពិនិត្យមើលចិត្តយើងតើយើងប្រមាថដែរឬទេតើយើងចង់ឲ្យគាត់ស្លាប់ដែរឬទេឃើញទេប្រសិនបើយើងអត់មានសេចក្តីប្រមាថទេមិនមែនជារឿងបាបអកុសលទេទោះបាបទាំងអស់ដែលនិយាយជាអង្គធម៌ហ្នឹងវាមាន14គឺមោហៈទោលោភៈទោសៈ
អ៊ីសាមច្ឆរិយៈអីនេះដែលជាតួបាបគ្រឿងមិនស្អាតផ្លូវចិត្តប៉ុន្តែបើតាមស្ដាប់មកវាគ្រាន់តែថាពេលដែលគាត់ចេញដំណើរហ្នឹងយើងមិនបាននៅតែនឹងតែប៉ុណ្ណឹងវាគ្រាន់តែប៉ុណ្ណឹងឯងហ្នឹងវាគ្រាន់តែប៉ុណ្ណឹងប្រសិនបើអញ្ចេះបានបាបបើអញ្ចេះណាបើគេប្រាប់យើងមុនថានេះម៉ោងប៉ុណ្ណេះពេទ្យប្រាប់តែប្រហែលប្រហែលម៉ោងទៀតឪពុកម្ដាយម្ដាយនឹងលាចាកលោកហើយកុំទៅណាអញ្ចឹងណាបើយើងដឹងមុនអញ្ចឹងយើងថាទៅណាទៅទេអញទៅដើរលេងអានេះគឺជាចិត្តប្រមាទយល់ទេប៉ុន្តែនេះគឺយើងអត់ដឹងទេអត់ដឹងថាគាត់ត្រូវទៅទេហើយមិនខ្វះទេមនុស្សដែលពេលឪពុកម្ដាយស្លាប់ខ្លួនមិនបាននៅចិត្តមិនខ្វះទេត្រូវហើយខ្វះអីអ្នកដែលឪពុកម្ដាយស្លាប់ខ្លួនមិនបាននៅចិត្តដូចជាគ្រោះថ្នាក់ចរាចរណ៍ដូចជាគាំងបេះដូងស្លាប់មិនខ្វះទេមនុស្សដែលស្លាប់ហើយញាតិមិនបានដឹងដូច្នេះប្រសិនបើយើងអត់មានចេតនាឲ្យគាត់ស្លាប់ទេនេះមិនមែនជាបាបហើយក៏មិនមែនជាកំហុសអ្វីដែរយល់ទេនឹងបាបនៅក្នុងចិត្តបើយើងប្រមាថដូចជាមានមនុស្សនៅពោធិ៍សាត់ហ្នឹងស្មានមិនថាឈ្មោះទេប៉ុន្តែមានពិតប្រកបដំបងឡើយអាចារ្យស្រែកពុទ្ធោពុទ្ធោម្ដាយចង់ដាច់ខ្យល់អញ្ចឹងណាកូនចៅយំប៉ុន្តែស្រែកច្រើនដងពេកគាត់ងាយស្លាប់ពី3យប់ឯនៅតែដិតដកមានកូនខ្លះល្អូថាទៅព្រមទៅឲ្យឆាប់ឯងឃើញកើតចិត្តប្រមាទទេនៅចិត្តមែនក៏ប៉ុន្តែកើតចិត្តប្រមាទឃើញទេដល់ពេលក៏ទៅមែនតែនកូនដេកលក់អស់ប៉ុន្តែចំពោះកូនដែលដេកលក់អស់ទាំងប៉ុន្មានក៏មិនប្រកាសថាមានទោសដែរតែបើនរណានិយាយចង់ឲ្យទៅគាត់ទៅអាហ្នឹងទៅមានទោសយល់ទេហ្នឹងហើយទល់តែមានចិត្តប្រមាទទល់តែមានចិត្តប្រមាទដល់តែប៉ុណ្ណេះយើងគិតដល់តែប៉ុណ្ណេះដែលគិតឲ្យច្បាស់ផ្លូវចិត្តរបស់យើងណានៅក្នុងវិន័យពេលភិក្ខុសង្ឃឡើងធ្វើដំបូលព្រះវិហារហើយមានភិក្ខុមួយអង្គទៀតលោកប្រាប់ថាណែអវសោចុះតាមនេះមកស្រួលកាលឡើងលោកឡើងតាមជ្រុងខាងចេះដល់ពេលលោកចុះមកវិញលោកចុះអញ្ចឹងវាស្រួលចុះក៏ប្រាប់ភិក្ខុដតីឲ្យចុះតាមផ្លូវដែលលោកចុះនឹងដែរស្រាប់តែលោកនឹងល្អិលជើងធ្លាក់សកត់លោកភ័យលោកឃើញទេដល់តែភ័យអញ្ចឹងទៅសួរព្រះអង្គថាតើខ្ញុំព្រះអង្គមានបាបអត់ព្រោះប្រាប់ឲ្យគេចុះតាមហ្នឹងឃើញទេគួរឲ្យភ័យមែនណាមែនទេបានព្រះអង្គសួរថាតើអ្នកឯងគិតថាម៉េចពេលហ្នឹងសំខាន់គឺសួរចិត្តយើងសួរថាតើយើងគិតថាម៉េចបានភិក្ខុឆ្លើយថាខ្ញុំព្រះអង្គអត់មានគិតថាម៉េចគ្រាន់តែប្រាប់ថាឲ្យចុះតាមហ្នឹងវាស្រួលអញ្ចឹងព្រះអង្គថាអ្នកអត់មានទោសអីទេអាបត្តិមិនមានដល់បុគ្គលដែលគ្មានចេតនាសម្លាប់ទេនឹងឲ្យឈប់និយាយនេះចប់សិននឹងដល់តែមានភិក្ខុមួយអង្គទៀតលោកស្អប់គ្នាលោកចុះមកតាមតំណឹងវាល្អិលលោកចង់សម្លាប់ដោយប្រយោលអញ្ចឹងណាប្រាប់ឲ្យភិក្ខុផ្សេងនោះចុះអវសោចុះតាមនេះមកស្រួលដល់តែលោកចុះមកធ្លាក់សកត់បដ ாய் ទៅសួរព្រះអង្គសួរថាខ្ញុំព្រះអង្គនឹងត្រូវទោសអត់អញ្ចឹងព្រះអង្គសួរថាម៉េចអ្នកឯងគិតថាម៉េចខ្ញុំព្រះអង្គគិតថាចង់ឲ្យភិក្ខុនឹងស្លាប់បើធ្លាក់ស្លាប់ជាការល្អមិនបាច់ស្លាប់ខ្លួនឯងបានព្រះអង្គថាអ្នកត្រូវអាបត្តិបរាជិកហើយអ្នកឈ្មោះថាសម្លាប់មនុស្សហើយនេះទៅមានទោសយល់នៅរឿងពីរដូចគ្នាតែគិតខុសគ្នាគិតអាក្រក់ការស្លាប់នឹងគឺខ្លួនឯងអ្នកធ្វើឲ្យស្លាប់មួយទៀតគ្រាន់តែថាឲ្យវាមកតាមនឹងគ្រាន់តែស្រួលណាយល់ថាវាស្រួលប៉ុន្តែដល់គេអត់ប្រយ័ត្នទៅវាធ្លាក់ស្លាប់ធ្វើម៉េចយល់ទេដូចរឿងឪពុករបស់ញោមស្លាប់ចឹងសួរចេតនាយើងមើលតើយើងមានចេតនាចង់ប្រហែសអត់ទេយល់ទេហ្នឹងហើយដូច្នេះវាមិនមែនជាទោសកំហុសអីទេបាទមានអីទៀត
គឺធម៌ព្រះពុទ្ធប្រសើរផុត